ការពីសប្តាហ៍មុននិស្សិតម្នាក់បានប្រកាសតាមបណ្ដាញសង្គម Facebook ថានឹងផ្លាស់ប្ដូររបបដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នតាមរយៈការធ្វើបដិវត្តពណ៌និងបានស្វែងរកអ្នកចូលរួមជាមួយលោកការនេះបានធ្វើឲ្យសមាជិកចាប់ខ្លួននិងចាប់ប្រកាន់ដាក់ពន្ធនាគារការពិតបដិវត្តពណ៌គឺជាចលនាសង្គមមួយងើបបះបោប្រឆាំងនិងផ្ដួលរំលំរបបដែលពួកគេរស់នៅដោយការមិនពេញចិត្តបែបណាមួយវាជាចលនាមហាជនហើយជាទូទៅតែងតែដឹកនាំដោយក្រុមយុវជនដែលមាននិន្នាការថ្មីនិងចង់ផ្លាស់ប្ដូរដោយសារតែការគាបសង្កត់ការដឹកនាំផ្ដាច់ការឬអំពើពុករលួយនិងអយុត្តិធម៌សង្គមជាដើមពួកគេចុះតាមដងផ្លូវនិងធ្វើការទាមទារផ្លាស់ប្ដូររបបដឹកនាំឬបណ្ដេញមេដឹកនាំចេញពីអំណាចការធ្វើបដិវត្តនេះធ្លាប់កើតមានជាហូហែនៅតាមបណ្ដាប្រទេសមួយចំនួនដូចជាអេស៊ីបប្រទេសសេប៊ីប្រទេសអ៊ុយក្រែននៅលីប៊ីទ្វីនីស៊ីនិងប្រទេសស៊ីរីជាដើមជាទូទៅបដិវត្តទាំងនេះច្រើនតែប្រើពណ៌បែបណាមួយជាចំណាំដែលជាហេតុគេសម្គាល់បានថាជាបដិវត្តពណ៌មើលឃើញបទពិសោធន៍នៅក្នុងបណ្ដាប្រទេសទាំងនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលស្ថិតនៅក្នុងអំណាចអស់រយៈពេលជាង30ឆ្នាំបានព្រមានថានឹងមិនអនុញ្ញាតឲ្យមានបដិវត្តពណ៌នៅកម្ពុជានោះទេលោកបានព្រមានសារជាថ្មីកាលពីខែមីនាឆ្នាំ2015ហើយបានដាស់តឿនទៅដល់កងកម្លាំងប្រដាប់អាវុធឲ្យតាមឃ្លាំមើលចលនាបដិវត្តពណ៌នេះហើយវាជាក់ស្ដែងពេកនៅពេលដែលលោកគង់រាយាដែលមានឈ្មោះលើបណ្ដាញសង្គម Facebook ថាសូរិយាកូកូបានប្រកាសប្រោសស្លាប់រស់ដើម្បីដឹកនាំការធ្វើបដិវត្តពណ៌ផ្លាស់ប្ដូររបបសពថ្ងៃនេះជាការពិតការប្រើពាក្យចំចំការប្រកាសច្បាស់ច្បាស់ការដង្ហើយស្វែងរកអ្នកចូលរួមនិងគាំទ្រទៅដល់ចលនាបដិវត្តរបស់និស្សិតរូបនេះគឺជាអ្វីដែលមិនអាចប្រកែកបានចំពោះចេតនានិងគំនិតផ្ដួចផ្ដើមផ្លាស់ប្ដូរសង្គមក្រៅពីប្រព័ន្ធបោះឆ្នោតការដែលប្រព្រឹត្តក្រៅពីប្រព័ន្ធបោះឆ្នោតច្បាស់ជានឹងត្រូវរដ្ឋាភិបាលចាត់ទុកថាគឺជាទង្វើខុសច្បាប់ហើយវានឹងងាយផ្ដល់នូវហេតុផលដល់ការចាប់ខ្លួននិងបង្ក្រាបបើទោះជារូបភាពនៃចលនាបដិវត្តនេះមិនទាន់មានជារូបរាងក៏ដោយប៉ុន្តែរដ្ឋាភិបាលឬអាជ្ញាធរអាចនឹងប្រើវិធីបង្ការមុនការចាប់ផ្ដើមព្យាបាលឬហៅថាចាត់វិធានការឲ្យហើយមុននឹងអ្វីៗទុំជោពិបាកនឹងដោះស្រាយម្យ៉ាងវិញទៀតរដ្ឋាភិបាលខ្មែរអាចនឹងសម្លឹងមើលបទពិសោធន៍ក្រោយពីការបោះឆ្នោតខែកក្កដាឆ្នាំ2013នៅពេលដែលមហាជនកាន់តែច្រើនឡើងចុះធ្វើបាតកម្មតាមដងផ្លូវទាមទារឲ្យមានការផ្លាស់ប្ដូរគួរឲ្យព្រួយបារម្ភម្យ៉ាងវិញទៀតបើស្រង់យកបទពិសោធន៍ដែលកើតឡើងនៅក្នុងបណ្ដាប្រទេសដូចបានរៀបរាប់ខាងលើនិងបទពិសោធន៍ក្រោយពីការបោះឆ្នោតសកលនៅកម្ពុជាបដិវត្តពណ៌គឺជាចំណុចរសើបរបស់រដ្ឋាភិបាលប៉ុន្តែបើសិនជាគេមិននិយាយយោងទៅដល់ពាក្យស្លោកការពារប្រសើរជាងព្យាបាលនោះទេបរិបទនៅក្នុងប្រទេសកម្ពុជាទំនងជាមិនអាចអំណោយផលសម្រាប់បដិវត្តពណ៌នៅឡើយឬមួយក៏បដិវត្តរបៀបនេះប្រហែលជាពិបាកកើតមាននៅថ្ងៃខាងមុខត្បិតកម្ពុជាមិនមែនជាប្រទេសដែលមានស្ថានភាពអាក្រក់ខ្លាំងដោយបណ្ដាប្រទេសដែលបានទទួលរងនូវឥទ្ធិពលនៃបដិវត្តពណ៌រួចទៅហើយនោះស្ថានភាពអាក្រក់ខ្លាំងដូចជាការប៉ះទង្គិចផ្លូវចិត្តធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋទាំងផ្នែកសេដ្ឋកិច្ចនិងសុខុមាលភាពដោយមិនមានដំណោះស្រាយអយុត្តិធម៌សង្គមធ្ងន់ធ្ងរដែលព្យាបាលលែងរួចឬការបាត់បង់សិទ្ធិសេរីភាពដែលធ្វើឲ្យទ្រាំលែងបានការតស៊ូដើម្បីធ្វើបដិវត្តពណ៌ត្រូវពឹងផ្អែកលើមូលដ្ឋានសេដ្ឋកិច្ចរឹងមាំប៉ុន្តែប្រជាពលរដ្ឋខ្មែរឬយុវជនខ្មែរទំនងជាមិនអាចប្រថុយនៅឡើយសម្រាប់ការធ្វើការតស៊ូរយៈពេលវែងបន្ថែមពីនោះទៀតការធ្វើបដិវត្តមួយទាមទារឲ្យមានការគិតគូរច្បាស់លាស់ថាតើត្រូវបង្វែររបបដឹកនាំតាមគំរូបែបណាប៉ុន្តែការផ្លាស់ប្ដូរទាំងស្រុងបែបនេះទំនងជាមិនមែនជាការងាយស្រួលសម្រាប់ប្រទេសកម្ពុជានោះទេហើយរដ្ឋាភិបាលក៏មិនអាចអោបដៃមើលចលនាសង្គមបែបនេះលេចចេញជារូបរាងយ៉ាងស្រួលនោះដែរប៉ុន្តែយ៉ាងណាក៏ដោយសុភាសិតខ្មែរនិយាយថាមិនអាចមានភ្លើងគ្មានផ្សែងនោះទេដូច្នេះវាទំនងជាមានសញ្ញាខ្លះៗដែលថាមានការស្រង់គំនិតបដិវត្តពណ៌ឬមានការផ្ដល់គំនិតពីបដិវត្តពណ៌នៅកម្ពុជា
ទោះជាបែបនេះក្តីក្រមយុវជនអាចមានការស្រមៃរបស់ពួកគេសម្រាប់ការកែប្រែជីវិតជំនាញដូច្នេះរដ្ឋាភិបាលក៏គួរតែគប្បីប្រុងប្រយ័ត្ននៅក្នុងការដាក់ក្រមយុវជនជាគោលដៅដោយសារតែក្រមយុវជនគឺជាចំណែកវិភាគទានរបស់ជាតិហើយយុវជនតែងតែមានការវិវត្តជានិច្ច